តើសេះទុនសាយក្រហមមួយថ្ងៃអាចរត់បាន1000យោជន៍ពិតមែនឬយ៉ាងណាធៀបពិតសេះទុនសាយក្រហមมันអាចរត់បានចម្ងាយ1000យោជន៍ក្នុងមួយថ្ងៃនោះទេនៅក្នុងឯកសារចិនជាច្រើនបានសរសេរថាសេះដែលខ្លាំងបំផុតមួយថ្ងៃអាចរត់បានត្រឹមតែ4000គីឡូម៉ែត្រតែប៉ុណ្ណោះនៅក្នុងនោះក៏មានឈ្មោះសេះទុនសាយក្រហមមួយផងដែរដែលជាប់ងារថាជាសេះពាន់គីឡូតាក់ទងទៅនឹងប៉ុន្មានពាន់គីឡូគឺនៅក្នុងឯកសារมันបានសរសេរច្បាស់នោះទេគ្រាន់តែមានឈ្មោះសេះទុនសាយក្រហមគឺជាសេះដែលអាចរត់បានពាន់គីឡូក្នុងមួយថ្ងៃហើយនៅក្នុងរឿងសាមកុកដែលនិយាយជាភាសាចិនក៏បាននិយាយថាសេះទុនសាយក្រហមមួយថ្ងៃអាចរត់បានពាន់គីឡូដូចគ្នាត្រង់នេះហើយអាចបញ្ជាក់បានថាសេះទុនសាយក្រហមមួយថ្ងៃมันអាចរត់បាន1000យោជន៍នោះទេប្រសិនបើសេះទុនសាយក្រហមមួយថ្ងៃអាចរត់បាន1000យោជន៍គឺវាលឿនជាងឡានប្រណាំងឆ្នាំ2018ទៅទៀតប្រសិនបើមានកំហុសឆ្គងដោយប្រការណាមួយសូមមេត្តាអធិស្ឋានអរគុណសូមសម្ដែងឡង